ហើយឡើងចូលមកមុនគេចាអាដោអាលឿនម៉េហើយជុំមានអីទៅបបាក់អូននៅក្នុងបន្ទប់បងតានៅក្នុងបន្ទប់បងតាអូនស្រាត់ស្រាត់ពឹបដោផ្លុចមកមានអីទៅបបាក់ដោអូនស្រាត់ផ្លាប់ដោផ្លាប់មានអីទៅបបាក់ពៅអាបងយើងនៅក្នុងបន្ទប់យើងណាអត់មានអីពិបាកអីពៅឥឡូវសៀមមួយសៀមមួយសិនកុំតន់និយាយរឿងអីថ្ងៃនេះយើងមានប្រធានបတ်និយាយរឿងស្រីស្រីយើងប៉ាឥឡូវយើងសៀចាយស្រីស្រីយើងចូលមកណាស្រីណាចង់បានដោះធំចូលមក come on ប៉ាមិននិយាយច្រើនព្រោះអតិថិជនក៏គាត់តឹងដែរគេហៅតឹងចាំយូរហើយអាវ៉ាន់ហ្នឹងអញ្ចឹងឥឡូវហ្នឹងតើអាវ៉ាន់ហ្នឹងចូលមកហើយអញ្ចឹងសង្ឃឹមថាអ្នកដែលគាត់ចង់បានហ្នឹងគឺគាត់ជួយធ្វើការធ្វើការកម្មងទិញអីតាន់ទៅពីព្រោះបើករណីអូនធ្វើការកម្មងទិញអីហ្នឹងអ្វីដែលកាន់តែពិសេសហ្នឹងគឺអ្នកដែលគាត់កម្មងទិញអីហ្នឹងគឺខ្ញុំមានប្រម៉ូសិនសួរឆ្នាំបង្ការសួរមួយមើលដាច់ខ្លាំងនឹងដើមទ្រូងខ្លួនឯងអត់ប៉ំប៉ំអូនអត់អត់ខ្លាំងទេអូនតែប៉ំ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 ណាប៉ំប៉ំហើយឡើងប៉ំប៉ំបើអ្នកទិញថាអុយសិកាខោចាដើមទ្រូងអស់38 36 38ហ្នឹង36ទេតែបើបងពាក់អាតណោក៏បងពាក់38ព្រោះអីដើមទ្រូងយើងវាអត់ចេះបើតាមទ្រូងយើងវាក្លឹបចេះតាមត្រង់មកបបិតណាអូនបិតហោពេលអាអាបិតកលដោះគឺចូលមកក្លឹបចេះឃើញទេតែបងវាអត់ចង់បងខ្ជិលចង់ថ្ងៃនេះអ្នកដែលគាត់ចង់បានជាមួយនឹងដើមត្រង់ធំណាលេរឿងលេរប្រុសឆាតចូលភេកអូនអឺចេចេលេលៀបមាត់ក្រហមអញ្ចឹងសាច់ឡើងសាច់ឡើងសហើយឡើងស្អាតហ្មងនឹងអរគុណតោះឥឡូវអ្នកណាចង់បានដើមត្រង់ធំហើយសាច់សអ្វីដែលសំខាន់ឆ្នាំនេះផ្ដោតតែពីរឯងស្បែកសទ្រូងធំផ្ដោតតែពីរអត់ផ្ដោតអីឯងគឺកប់សារីក្នុងមួយខ្លោមាន10គ្រាប់ក្នុងមួយខ្លោមានតែ10គ្រាប់ឯណាអូនណាក្នុងមួយខ្លោញ៉ាំបានឡើងមួយលេខទៅពីរលេខមួយខ្លោវាលទ្ធភាពនៃការឡើងបានមួយលេខទៅពីរលេខណាមួយខ្លោឡើងបានមួយលេខទៅពីរលេខហើយតម្លៃវា10គ្រាប់35អរិយពេលខ្លះអូនឯងដើមទ្រូងអូនឯងតូចជាងបងអូនឯង38ដែរតែតូចជាងបងប្រយ័ត្នដោះនឹងសាច់ឃ្លីអ្នកខ្លានទ្រូងធំតែដោះតែអត់ឃើញដោះទេអ្នកខ្លានទ្រូងធំតែអត់សូវឃើញទ្រូងទេពួយព្រោះអីទ្រូងនឹងសាច់ឃ្លីប្រយ័ត្នប្រយ័ត្នទ្រូងនឹងសាច់ឃ្លីអ្នកខ្លានទ្រូងនឹងសាច់ឃ្លីនេះអ្នកខ្លានទ្រូងគឺអត់មកខ្លប់មួយទ្រូងមួយដោះយើងខាងចេះខ្លប់ចេះទេអ្នកខ្លះគឺទ្រូងគាត់នឹងសាច់ឃ្លីណែនៅគៀនសាច់ឃ្លីនេះណាប្រយ័ត្នតើពួកអីដើមទ្រូងខុសគ្នាអូនដើមទ្រូងគឺខុសគ្នាដើមទ្រូងអ្នកខ្លះគឺគាត់ធំប៉ុន្តែដើមទ្រូងអត់ស្អាតទេធំតែទ្រូងឯងប៉ុន្តែមកខាងតូចទៅមកខាងធំទៅមកខាងធ្លាក់ទៅមកខាងមូលទៅមានណាហើយអ្នកខ្លះដោះគាត់មកខាងធ្លាក់សរសាច់ឃ្លៀកនៅខាងនេះមកខាងទៀតដោះគាត់មូលស្អាតខុសណាអញ្ចឹងពេលអាចឃើញស្អាតទេអញ្ចឹងអ្នកដែលគាត់ចង់បានសម្អមបរមផ្នែកបងក្រាស់អញ្ចឹងអស់ម៉ាន25អូនកូនឆៃ4ខែលេបបានអត់បានឲ្យកូនផ្ដាច់ដោះញ៉ាំបានហើយណាពពោះលេបអត់បានហើយអូនណាបើពួកបើធំហើយញ៉ាំបានបើអូនឯងធ្លាក់យាធំតែធ្លាក់យាញ៉ាំបានវាជួយធ្វើឲ្យដើមទ្រូងមូលខ្លុំណាអញ្ចឹងអ្នកដែលគាត់ចង់បានស្បែកសដើមទ្រូងមូលស្អាតតលាក់លេខទូរស័ព្ទទីតាំងហើយអូនធ្វើការកក់អ្នកដែលកក់ថ្ងៃនេះគឺបានស្អែកអូនទទួលបានតម្លៃពិសេសមហាពិសេសតែម្ដងបងមាន200ឈុតដើមទ្រូងនេះចូលមកតែ200ឈុតតែប៉ុ
ណ្ណោះអ្នកចូលមកតែងតន់តន់តែងមិនតន់គឺអត់បាបចូលមកមិនតន់មកទៅទៀតទៅមានទៀតណាអូនណាអត់ក្តៅទេអត់ក្តៅទេអូនមួយថ្ងៃញ៉ាំតំក្រពមុនចូលគេងញ៉ាំមួយទឹកត្រជាអត់មានក្តៅទេលេខវេលុយដាក់លេខវេលុយសិនតោះអ្នកដែលគាត់អឺច្រឡំបាត់អ្នកដែលគាត់ចង់បានត្រៀមខ្ញុំមានតែ200ឈុតទេអ្នកដែលកក់ថ្ងៃនេះបានស្អែកទាំងអស់គ្នាណាអ្នកដែលកក់ក្នុងថ្ងៃនេះគឺបានអវ៉ាន់ស្អែកព្រោះអវ៉ាន់ថ្ងៃនេះមានទេអវ៉ាន់ស្អែកបានចូលអវ៉ាន់ចូលភ្លាមតែហៅទាំងអស់គ្នាយកភ្លាមអ្នកណាកក់បានតម្លៃពិសេសណាមួយខ្លង10គ្រាប់តម្លៃវាចុងស៊ីចម្ពូអត់ជួយបានតែ20-30% អាចចុងស៊ីចម្ពូព្រោះឆ្នាំនេះវាជួយចុងស៊ីចម្ពូ20%ឬក៏ 30% ឯងអ្វីដែលវាផ្ដោតគឺសាច់សហាងធុងធំនិយាយមិនយ៉ាងខ្លីសាច់សធុងធំណាអ្នកដែលគាត់ចង់បានមួយខ្លងតម្លៃវាគឺ35តម្លៃបងលក់ធម្មតាគឺមួយខ្លង35អត់ចុះទេណាមួយខ្លង35ដុល្លារគឺអត់ចុះសំបីតែមួយរៀលអត់ចុះទេបើគឺមិនចុះមួយខ្លង35ដុល្លារគឺអត់ចុះសំបីតែមួយរៀលញ៉ាំបាន10ថ្ងៃមួយថ្ងៃញ៉ាំមកគ្រប់ឡើងបានមួយលេខទៅពីរលេខហើយសាច់សខ្ចីណាកុំដល់តម្លាក់លេខអូនច្បងថាតម្លាក់ចាំតម្លាក់វាបានមួយខែបងអត់កូនឲ្យបានដោះបញ្ញាំបានណាព្រោះឆ្នាំនេះអត់ធ្វើទុកខ្លាំងទេឆ្នាំនេះធានាអត់ធ្វើទុកទេអត់ដូចឆ្នាំមុនទេប្រភេទឆ្នាំមុនធ្វើទុកឆ្នាំនេះអត់ធ្វើទុកទេញ៉ាំហើយសខ្ចីដូចក្រដាស់អូនឯងញ៉ាំតែឆ្នាំដោះក៏ធំស្បែកក៏សោះ100ស៊ីតែមួយរៀលឯងបើប្រឡងណាអ្នកដែលគាត់ចង់បានឈប់ញ៉ាំហាក់អស្រក់មកវិញទេតែបើករណីអូនឲ្យកូនបើដោះបានស្រក់ណា200ឈុតបំលែងមួយខ្លងវាគឺមក35ដុល្លារញ៉ាំបាន10ថ្ងៃតែប៉ុណ្ណោះឡើងមួយលេខទៅពីរលេខសបៃសណាសបៃសខ្ចីតែម្ដងបំលែង10គ្រាប់35ទំលាក់លេខតែមុនគេបងឲ្យតម្លៃពិសេសអើអាយុចាប់ពីម៉ានឡើងទៅពេញកំមុំញ៉ាំបានហើយអូនឯងចាប់ពីពេលមានរដូវពេញកំមុំគឺញ៉ាំបានហើយលក្ខណៈយើងមានរដូវញ៉ាំបានពេញកំមុំហើយបើអូនចង់កាន់ឡើងញ៉ាំមួយទឹកដូងបើអូនចង់ឡើងកាន់តែខ្លាំងញ៉ាំជាមួយទឹកដូងក៏បានញ៉ាំមួយទឹកដោះគោឆៅក៏បានបើអូនចង់ឡើងកាន់តែលឿនកាន់តែខ្លាំងកាន់តែសខ្ចីញ៉ាំជាមួយទឹកដូងក៏បានញ៉ាំជាមួយប្រភេទជាទឹកដោះគោឆៅបើអាចញ៉ាំជាទឹកដោះគោឆៅគឺរត់តែកប់ស្បែកអូនឯងសក៏សក់ដោះអូនឯងក៏រហ័សធំ100ស៊ីតែម្រៀលឯងអញ្ចឹងអ្នកដែលយកថ្ងៃនេះបោកមិនចោតម្លៃមួយកំប៉ុងនៅតែ27ដុល្លារតែប៉ុណ្ណោះណាអ្នកយកបានមុនគេយកកក់អាកក់មានតែ200ឈុតទេណាមួយខ្លង35ញ៉ាំបាន10ថ្ងៃតលាក់លេខតែងពេលឡាឥឡូវគឺបងគិតឲ្យតែ27ដុល្លារឯនៅក្នុងមួយខ្លង27ដុល្លារអ្នកដែលគាត់តលាក់លេខកក់បានមុនគេបងអស់សុំចំនួនតែ200ឈុតតែប៉ុណ្ណោះគឺបងនឹងថែមជាមួយថ្នាំបង្រីដាំទ្រូ22កំប៉ុងឲ្យទៀតស្មើនឹង20ថ្ងៃឲ្យ2ទៀតអញ្ចឹងបានន័យថាអូនតែងមួយឈុតដែលស្មើនឹង1ខែបើមួយមកខ្លងវា10ថ្ងៃ10ថ្ងៃ35អញ្ចឹង3អញ្ចឹងមួយខែវា105តម្លៃអាវ៉ាន់នេះមួយខែគឺ105ដុល្លារតម្លៃពេញណាមួយខែ105តែសម្រាប់អ្នកដែលគាត់ធ្លាក់លេខតែងឥឡូវបានមុនខែគេអ្នកដែលគាត់ទិញថ្នាំបរិដាមទ្រូសាច់សខ្ចីដោយសម្លៃចំណាយលុយត្រឹមតែ27ដុល្លារតែប៉ុណ្ណោះញ៉ាំបានចំនួន1ខែអតិថិជនណាចង់បានទម្លាក់លេខទូរស័ព្ទទីតាំងស្អែកអវ៉ាន់មកដល់ខ្ញុំឲ្យក្រុមកៅក្រុមការងារខ្ញុំគឺតេយកទៅឲ្យដល់ផ្ទះដឹកជញ្ជូនហ្វ្រីតែម្ដងនៅទីក្រុងភ្នំពេញគឺដឹកហ្វ្រីនៅខេត្តវេលុយតាមវិញអូនចេញថ្លៃឡានខ្ញុំចេញឲ្យទៀតចង់បានជួយទម្លាក់លេខទូរស័ព្ទទីតាំងតម្លៃវាពេញមួយឈុត105ណា
តម្លៃវាពេញគឺមួយឈុត105គឺញ៉ាំបានមួយខែ105មាន3កំប៉ុងញ៉ាំបានមួយខែមួយថ្ងៃញ៉ាំមួយក្របបុនចូលគេងមួយទឹកត្រោះគោឆៅក៏បានទឹកត្រជាក់ក៏បានទឹកដូងក៏បានណាចង់ឡើងកាន់តែលឿនសាច់អូនក៏សខ្ចីមកដលងតលាក់លេខកក់ឥឡូវភ្លាមតម្លៃឲ្យតែ27ដុល្លារបានប្រម៉ូសិនកប់តែម្ដងតលាក់លេខទូរស័ព្ទទីតាំងសុំលេខសុំទីតាំងសុំលេខសុំទីតាំងចុះកក់អូនបងអត់កត់ទេណាតលាក់លេខមកបងកត់តាមក្រោយសុំតលាក់លេខមកអូនមកសុំតលាក់លេខអ្នកដែលចង់បានសុំតលាក់លេខទូរស័ព្ទទីតាំងនៅពេលដែលបងបတ်ឡាយឲ្យកូនកៅបងកត់កត់ទេអូនតលាក់លេខកូនចៅបងកត់កត់ទេអញ្ចឹងអ្នកដែលកត់ចង់បានតលាក់លេខទូរស័ព្ទទីតាំងពេលវេលាជូនបងឲ្យច្បាស់ស្អាតអវ៉ាន់មកដល់ភ្លាមគឺតែយកតែអូនភ្លាមណាអីគេនេះមកពីណានេះទីទីអីគេទីណានេះអីគេអូនអូនឯងខមមិនហ្នឹងអូនឯងខមមិនថាឲ្យខ្លួនឯងមានបើអូនឯងស្គាល់ Facebook ឈ្មោះទីណាឯងបើនេះទីណានេះអីគេខមមិនអីគេមីឆ្កែអូនឯងថាឲ្យខ្លួនឯងមាន baby អូនឯងថាខ្លួនឯងមែនអងខ្ញុំអត់ឈឺទេប៉ុន្តែគាត់ថាគាត់ fake profile ឬក៏គាត់ profile ពិតបើ profile ពិតអូនប្រយ័ត្នប្រយ័ត្នណាអូនណាបើអូន profile ពិតប្រយ័ត្នដេកគុកបើបើប្រវត្តិអត់ពិតអត់អីទេណាបើប្រយ័ត្នprofile អត់ពិតប្រយ័ត្នដេកគុកក៏ណាប់ណាមិនណាប់ account ឈ្មោះទីណាអូខេបេ093 KPS baby តើបងអត់ខ្វល់ទេប្លុកចោលចុះកុំឲ្យរំខានអារម្មណ៍របស់បងកំពុងតែលក់ដូរអត់ខ្វល់ទេអូនយកពីឈុតអូនសម្លាញ់ណាអ្នកយកតម្លាក់លេខដាក់លេខយកដាក់លេខយកមិនបាច់ខ្វល់ច្រើនទេបើព្រលឹងបងអត់កត់ទេអូនសម្លាញ់តម្លាក់លេខមកពេលដែលតម្លាក់លេខចប់មិនបងកត់ណាអត់ស្រកវិញទេបើអូនឯងអាប់កូនបើកដោះអូនឯងអាប់ប្តីបើកអត់ស្រួលអេបើឲ្យកូនបើកអត់ស្រួលណានិយាយចឹងមកបើសិនជាអូនពេលដែលអូនមានកូនធម្មតាបើអូនយកផឹកថ្នាំឲ្យអូនយកកូនកូនបើកដោះវាស្រកអីជារឿងធម្មតាទៅទៅទៅស្រកអីតែបើឲ្យប្តីបើកអត់ស្រកអីអូន 100% 098 កន្ទុយ 52 ចង់ឲ្យប្តីបើកប្តីបើកមិនបើកទៅស្រកអី 010 កត់ចំពោះ1ឃើញឯងប៉ាន់មិនចេះតោះតម្លាក់លេខចង់កក់តម្លាក់លេខណាអូនឯងតម្លៃវា full 105តម្លៃវា full 105ស្បែកកសងធំកធំប៉ុន្តែតែឥឡូវគឺបងកត់តែ27ទេសម្រាប់តែអតិថិជនជាវ200ឈុតដំបងនឹងតែប៉ុណ្ណោះពេលព្រោះអានេះក៏អវ៉ាន់ស្អែកបានតែហៅយកមកភ្នំពេញ Sport Club 010 012កន្ទុយ92អូខេបេឃើញឯង096ឃើញឯងតម្លៃតម្លៃទីតាំងណាអ្នកដែលគាត់លេថ្នាំសម្រាប់អាចលេថ្នាំធំបានឯអូនផឹកថ្នាំសម្រាប់អស់បានលេបានវិញយកពីឈុតឃើញឯងដីហើយឃើញឯងបងតបាយឃើញឯងបើអត់ធ្វើຕົកឯងបើពួកអស់នេះធ្វើຕົកទេកូនខ្ចីមួយខែញ៉ាំបានណាតែកូនខ្ចីមួយខែញ៉ាំបានរស់ត្រាតែអូនឯងអត់ឲ្យកូនបើបើអត់ឲ្យកូនបើគឺបានណាពេលប្តីច្បាច់បានអត់បងហើយទៅតាក់ទងឯងប្តីច្បាច់អូនឯងចង់គាត់ច្បាច់ចង់ឲ្យគាត់លុញចង់ឲ្យគាត់អឺបអីអឺបទៅចង់ឲ្យគាត់បំអឹមទាញឯអឹមទៅមានប៉ះពាល់ទេអូនវាមានអីទៅប៉ះពាល់អូនឯងផឹកថ្នាំទៅឯងមានយកអីទៅលាបក្បាលដល់គាត់ផឹកបើទៅពលណាអូនចង់ច្បាច់ចង់អីច្បាច់ទៅអូនឲ្យប្រាប់គាត់ច្បាច់មកស្រឡាញ់អត់បញ្ហាឯងអានេះយើងផឹកថ្នាំឲ្យឡើងឡើងតាមអរម៉ូនណាអានឹងឡើងតាមអរម៉ូនអត់មានប៉ះពាល់អីបញ្ហាខាងក្រៅទេសូនចិត្តគាត់ឃើញឯអូនសម្លាញ់ទម្លាក់លេខទូរស័ព្ទទីតាំងណាបើណាសុំលេខសុំទីតាំងសុំលេខសុំទីតាំងបើវត្តស្រះចប់096កន្ទុយ41នៅម៉ោងឃើញឯយកនៅហាងអូ my god 4ឈុតហុងហេងអូខេបងសម្លាញ់បងសម្លាញ់បងតែង4ឈុតណាបងបងការនិយាយពិតពិតហ្មងហើយបងនិយាយមិនអញ្ចឹងបងអត់បងមិននិយាយពិតនិយាយមិនចោះអាហើយអ្នកតែងនឹងមិនចោះអ្នកខ្លះក្រុមបទជាចេះអូននៅកំមុំអូនបាក់អូននៅកំមុំអូនបាក់តិចយក4ឈុតមកយកដល់ហាងអូខេមកយកមកបងចាំពេលមកយកដល់ហាងអាកូនចាំតែទៅអ្នកមកយកដល់ហាងក៏ខ្ញុំកត់យកលេខដែរអ្នកមកយកដល់ហាងក៏តម្លាក់លេខដែរព្រោះអីស្អែកពេលដែលមានអវ៉ាន់ពប់ខ្ញុំតែហៅអ្នកហែតែហៅមកយកអវ៉ាន់មកណាព្រោះអវ៉ាន់នេះអត់មានទេណាអូនធ្វើការកំមុំស្អែកមានអវ៉ាន់ពេលណាឲ្យកូនចាស់តែភ្លាមអ្នកមកយកដល់ហាងក៏ត្រូវតម្លាក់លេខដែរខ្លាចអត់មានណា
តម្លៃវា35មកឈុតវាស្មើនឹង105តម្លៃលេខទិញពេលហើយឥឡូវគឺញ៉ាំបានមួយខែគិតអាចទៅ27ដុល្លារណាញ៉ាំធ្វើឲ្យស្បែកសនធំធំបងកាយយកមកឈុតហ្មងមកឈុតតម្លៃវា27ដុល្លារតែប៉ុណ្ណោះអូនឯងចំណេញខ្លាំងមែនតើអូនសំឡាញ់អូនឯងចំណេញសាហាវមិនមែនចំណេញធម្មតាអូនគិតមើលមើលអូនគិតមើលអូនសំឡាញ់ចំណេញសាហាវមែនតើ069កន្ទុយ86លក់អីទៅចូលមើលលក់ឆ្នាំបរិដាមទ្រូងអ្នកណានៅកំមុំបាត់តិចចេះអូននៅកំមុំបាត់តិចចេះណានៅកំមុំយើងកំស្ដាប់ហ่าមិញអូនណាមិនស្ដាប់ហើយមិនភ្លេចចោលអូនអត់មានស្រក់វិញទេអូនឡែមឃើញឯអូន061នេះច្បាស់7ឃើញឯអូនសំឡាញ់ណាដោះដុំក្របក្របញ៉ាំបានអត់អានឹងទៅសួរប៉ែតកុំសួរខ្ញុំខ្ញុំមិនប៉ែតទេបងសំឡាញ់086កន្ទុយ87ប៉ុយប៉ាត់ឃើញឯសខ្លាំងទេសដណ្ណញ៉ាំថ្នាំឯសចឹង012កន្ទុយ39 CTN មួយឈុតមានអីគេខ្លះថ្នាំញ៉ាំបានមួយខែតម្លៃ105អូនតម្លៃលេខមកមួយខែថ្នាំពង្រីកដើមទ្រូងហើយធ្វើឲ្យស្បែកសខ្ចីតម្លៃ105ដុល្លារមួយឈុតវា105តម្លៃលេខទិញពេលណាគិតឲ្យតែ27ទេតម្លៃលេខទូរស័ព្ទទីតាំងពេលវេលាណាបងការនិយាយកំ plaign អូនណានៅស៊ីកៅស្អីគេអូនណានៅស៊ីកៅនោះណាអូនហ្វារ៉ូនៅស៊ីកៅនៅហ្វីកៅនោះណាអត់យល់087ប្រទេសមានជ័យភ្នំពេញ087ឃើញឯអូនសំឡាញ់ស្អីគេអូនឡៃកណ្ដាលក៏ច្រើនម៉េចអូនណា087ក៏ទុយក្រែ7ហើយ137មានន័យថាម៉េចនៅផ្លូវ137មែនបងរដូវមកទៀងទាត់ធម្មតាលេបថ្នាំពីយើងកណ្ដាលដេបបានអត់ប៉ះពាល់ទេភ្នំពេញតម្លាក់ទីតាំងពេលវេលាណាបងសុភាណាលេបអូខេលេបបានអូនលេបអូខេអូនដាក់កង់នៅក្នុងស្បូនអូនដាក់អីក៏អត់បញ្ហាអត់ប៉ះពាល់ទេអូនអូនអាចផឹកថ្នាំឲ្យសពផ្សេងក៏ផឹកតែអត់បញ្ហាកុំអត់ផឹកថ្នាំសម្រាប់ឲ្យផឹកចូលគ្នាទេ096ក៏ទុយ64ប៉ៃឡន017ក៏ទុយ78តែខ្មៅចែថ្នាំពីយើងកំណាត់រួចយប់ដែរអត់ប៉ះពាល់ទេអត់ទេអត់មានប៉ះពាល់ទុកបានយូរ3ឆ្នាំ CTN ញ៉ាំ2គ្រាប់អត់ទេមួយថ្ងៃញ៉ាំតែ1គ្រាប់មុនចូលគេងយក2ឈុតអូខេមកយកដល់ហាងក៏តម្លាក់លេខដែរមួយមកយកដល់ហាងក៏តម្លាក់លេខដែរបងណាមកយកដល់ហាងក៏តម្លាក់លេខដែរព្រោះព្រោះអីបើសិនជាវ៉ាន់ចូលព្រៀមខ្ញុំតែហៅព្រៀមឲ្យបងមកយកព្រៀមបងសុំមើលម្ដងទៀតញ៉ាំបានមួយខែបានបានលេខមួយអាទិត្យឡើងបានមួយលេខទៅ2លេខ CTN អូខេបងបងសំឡាញ់អូខេគ្រាប់ថ្នាំវាស្រួលញ៉ាំហ៎បងគ្រាប់ថ្នាំវាគឺស្រួលញ៉ាំមែនតើគ្រាប់ថ្នាំវាគឺស្រួលញ៉ាំខ្លាំងមែនតើណាអត់ធំទេគឺស្រួលញ៉ាំណាស់បងមួយថ្ងៃញ៉ាំមួយគ្រាប់មុនចូលគេងមកអាទិត្យឡើងមកលេខទៅវិលេខស្បែកសខ្ចីចង់បានតម្លាក់លេខមកតួកោ017ក៏ទៅ12089ក៏ទៅ9កត់ប៉ោយ8អូខេបេអូណាអូនប៉ះពាល់អីអត់អូនຕົកបានមិនខែអូຕົកបាន3ឆ្នាំបងបើអត់បងឯងកូនបើកដោះបងឯងទិញຕົកសិនបានណាលោកអីគេផឹកទៅធំមែនអត់តសាបើបងឯងអត់សាគេមិនដឹងដែរដាក់លេខថ្ងៃហ្នឹងយកស្អែកបងស្អែកប្រហែលអវ៉ាន់ពីព្រោះអីអវ៉ាន់អត់មានក្នុងស្តុកទេស្អែកអវ៉ាន់ចូលមកតែហៅបងយកហ្មងអវ៉ាន់នេះមានស្តុកទេណាបងណាអ្នកដែលទិញគឺសតកក់ឯណាមិនបានតម្លៃពិសេសហ្នឹងណាអ្នកដែលទិញថ្ងៃនេះ105 discount នោះសោះ27ដុល្លារគឺបានតែអ្នកទិញនៅក្នុង line ហ្នឹងតែប៉ុណ្ណោះហើយកក់អ្នកដែលគាត់អវ៉ាន់ចូលហៅចង់ទិញមួយខ្លង35ដុល្លារពីរខ្លងតម្លៃ70 3ខ្លង105អត់ចុះទេអត់ចុះទេព្រោះអានេះកប់ស្រីណាអញ្ចឹងអ្នកណាចង់បានតម្លាក់លេខទូរស័ព្ទទីតាំងមានតែអ្នកដែលគាត់កក់ក្នុងពេល line នេះ